bà châu ô thông kia chân kia sai hỏi hỏi bà anh đang bật sân chuẩn bị tập lơ mình tích bà ai bằng co cột nạ bà đỏ cọt anh lên đi tới bàn lộ nhà lên và trá bà cào bị bàn khơi video bà bằng pro chui đó làm chi pro bạn đi cọt xa xa hơi nặng đo chi sắc côn rồi có chơi đồng văn đó là bằng pro này đi phòng đài trong bay bắt dân một tam đàn pro bị ất đã tôi đồng bàn nhà hàng đi đội tới bà lộ nhà lên và trá xôm cào xa xa đó bằng pro lên mình nè ដែលបានប្រថុយជីវិតដើម្បីការពារសុវត្ថិភាពជូនប្រជាពលរដ្ឋនិងប្រកាសជូនលុយយ៉ាងច្រើនសន្ធឹកសន្ធាប់ផងដែរភ្នំពេញដោយបងប្អូនប្រិយមិត្តបានជ្រាបហើយថាកាលពីថ្ងៃទី18ខែកក្កដាឆ្នាំ2020មានករណីអគ្គិភ័យឆាបឆេះតាមល្វែងលោកកែមួយកន្លែងនៅផ្លូវលេខ63សង្កាត់ផ្សារថ្មី3ខណ្ឌដូនពេញរាជធានីភ្នំពេញមកដល់ពេលនេះត្រូវបានរលត់ទាំងស្រុងហើយគណៈកម្មការនេះបណ្ដាលឲ្យមនុស្ស5នាក់រងរបួសនិង4នាក់ផ្សេងទៀតបានបាត់បង់ជីវិតឪពុកនិងកូនម្ចាស់ផ្ទះព្រមទាំងកម្មករ2នាក់ផងដែរជាក់ស្ដែងនៅក្នុងគណនី Facebook របស់លោកអុកញ៉ាលេងនវត្រាបានរៀបរាប់ថាខ្ញុំពិតជាសូមកោតសរសើរដល់បងប្រុសណាស់ជាមន្ត្រីអស្ចារ្យបើសិនជាមានតែផ្កាភ្លើងបន្តិចអាចគ្រោះថ្នាក់ដល់លោកបងភ្លាមបងប្រុសប្រថុយជីវិតដើម្បីការពារសុវត្ថិភាពជូនដល់ប្រជាពលរដ្ឋក្នុងនាមខ្ញុំជាប្រជាពលរដ្ឋមួយរូបខ្ញុំសូមផ្ដល់ជាកម្លាំងទឹកចិត្តតិចតួចជូននៅថវិកា $3,000បងអាចទទួលនៅការិយាល័យរបស់ប្អូនបានឬក៏បងប្រាប់ទីតាំងប្អូននឹងយកជូនបងនៅកន្លែងដោយក្តីគោរពបាទប្រិមិត្តនេះគឺតកតងនឹងលោកអញ្ញាលេងនវត្រាបានប្រកាសរបស់បងប្រុសដែលក្លាហានម្នាក់ដែលមិនកាត់ពីសុវត្ថិភាពរបស់ខ្លួនបាទខិតខំជួយឲ្យអស់ពីសមត្ថភាពបាទយកវាចេញយើងមើលទៅបាទវីដេអូគឺស្ដែងស្ដែងមែនតើបាទគួរខ្លាចមកណាបាទប្រិមិត្តសូមបាទបញ្ចប់នៅអត្ថបទខ្លីនេះដែរបាទសាអ្នកនាងខាត់សុខេមពោលពាក្យបែបនេះទៅកាន់បងស្រីរកគ្រូថាគូរំលឹកផងថាហេតុការណ៍កើតឡើងកាលពីម្សិលមិញនៅរសៀលថ្ងៃទី18ខែកក្កដាឆ្នាំ2020វេលាម៉ោង 4:30 នាទីមានករណីអគ្គិភ័យឆាបឆេះផ្ទះលោកកែនិងលោកត្រីនៅចំណុចផ្ទះលេខ36ផ្លូវលេខ63សង្កាត់ផ្សារថ្មី3ខណ្ឌដូនពេញរាជធានីភ្នំពេញបណ្ដាលឲ្យស្លាប់4នាក់និងរងរបួសចំនួន5នាក់និងសម្ភារៈខូចខាតទាំងស្រុងផងដែរតែហេតុការណ៍នេះបណ្ដាលមកពីការផ្សាដែកខ្ទាតកំទេចផ្កាភ្លើងប៉ះជាមួយនឹងធុងកាសទើបបណ្ដាលឲ្យឆាបឆេះតែម្ដងករណីសមត្ថកិច្ចបានប្រើប្រាស់រថយន្តបណ្ដុតអគ្គិភ័យរបស់ក្រសួងមហាផ្ទៃចំនួន4គ្រឿងក្នុងការអន្តរាគមន៍បាញ់បន្លត់អភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញលោកខួនស្រីបានផ្ដល់ជាក្តារមឈូសចំនួន4ដឹងថាវិការចំនួន4លានរៀលក្រុមគ្រួសារជនរងគ្រោះដែលបានស្លាប់យ៉ាងអនាធមដោយគ្រោះអគ្គិភ័យកាលពីល្ងាចថ្ងៃទី18ខែកក្កដាឆ្នាំ2020ម្សិលមិញនេះសមាជិកចិត្តយកចិត្តទុកដាក់មនុស្សធម៌របស់លោកគួយស្រែងត្រូវបានក្រុមគ្រួសាររងគ្រោះថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅបំផុតដែលនេះជាការយកចិត្តទុកដាក់របស់ថ្នាក់ដឹកនាំចំពោះប្រជាពលរដ្ឋដោយមិនរើសអើងគូបញ្ជាក់ផងថាហេតុការណ៍អគ្គិភ័យនេះបានធ្វើឲ្យមនុស្សស្លាប់ចំនួន4នាក់និងរងរបួសស្រាលធ្ងន់5នាក់ដែលបានកើតឡើងកាលពីថ្ងៃទី18ខែកក្កដាឆ្នាំ2020នៅផ្លូវលេខកែង63កែងវត្តកោះក្នុងសង្កាត់ផ្សារថ្មី3ខណ្ឌដូនពេញជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតទី1ឈ្មោះថាម៉ៅស៊ីណាតអាយុ22ឆ្នាំភេទប្រុសជាកម្មករទី2ឈ្មោះថាមុនមករាអាយុ18ឆ្នាំភេទប្រុសជាកម្មករទី3ឈ្មោះថាឡាំងសេងហៅអាយុ27ឆ្នាំភេទប្រុសកូនម្ចាស់ផ្ទះទី4ឈ្មោះថាឡាំងកំឡាងអាយុ8ឆ្នាំភេទស្រីជាកូនម្ចាស់ផ្ទះចំណែកឯអ្នករងរបួសមាន5នាក់ទី1គឺប្រាក់ឡាំហុង69ឆ្នាំម្ចាស់ផ្ទះរងរបួសស្រាលទី2ឈ្មោះថាលីសឿងអាយុ49ឆ្នាំជាប្រពន្ធរងរបួសធ្ងន់
ตีใบลำสังตายอายุดับระบบชนามเพื่อปลอดจิกโกนตีบุญชมุทาลังกมจูอายุดับใบชนามจิกโกนใช้ตีปรามชมุทาประสังเกียอายุ30ชนามเพื่อปลอดเจ็บโอนมาจากแต่โรคระบบสารยังนำมันบรรทัดปีเคยหัดกาบุญดีบานเทอร์อัยมหาชนจิจาราในเลือบบันดาลสังคมเฟซบุ๊กสมได้กาตัดสลัดอย่างคลางกรอยในขนมลูกเกย์เคยทาดาราสมได้ใส่แบบหูจมดิ้งคือแดนนี่คาสุคิมก่อบานโปรเปียแบบนี้ในการบันดาลบอสอบท้าเรื่องความลายบอกใส่บาปใบบัตรนี่คือแต่ตัวหนึ่งเรื่องราวครัวเกย์เพย์ได้บันดาลเอาสลัดบัดบังอายุชีวิตดาตุบุญเนะให้เราบุญพรำเนะส่งจรวงลงในตกดอกกรำโพซาในสอบท้องเฮ้ยยังต้องออกนี้บาสโซเมตาปรองประหยัดในโปรเกตเพย์ดีโปรไอยังมือมันเคยนะบาการเทรดประหารมวยประเภทนี้บาคือโรเล่โรลด์เอาให้บาจังเมตาการปรองประหยัดเอาเต้บาประหยัดโซประจวบในอัตบัตใครนี้ให้โซจะเรียบร้อยบาสโซมาคุณนักเลี้ยงขัดสกิมโปรเปียบัดนี้ตึกกันบองสไลโรครูธาหลักพองท่าเหตุการณ์การล้างการปีมาสันมิงนรุเซียทั้งไงติดดับรำใบขาดกระดาษชั่งปีปอนมาเผยวิลเลียมบูนดังสามสับในที่มีกระดานในอย่างกิพีฉับแช่แต่โลแกนึงโลไตรในจำนวนแต่เลขสามสับเป็นมุ้ยพลอยเลขหกสับใบสังกัดสาธมัยใบข้างโดนปิงเรจิตีพนมปิงบัดดาลอ้อยสลับบุญเนี่ยนึงโรคระบุจำนวนปรำเนี่ยนึงสามเพร่โคขาดแต่สร้างพองได้แต่หากการนี้บอดดาลบอกปีกาสาได้เทียด